ដំណើរទស្សនកិច្ចរបស់វិទ្យាស្ថានអន្តរទ្វីបអាមេរិកាំងនៅខេត្តកំពង់ឆ្នាំងកាលពីព្រឹកថ្ងៃសៅរ៍ទី1ខែមីនាឆ្នាំ2008គណៈគ្រប់គ្រងបេតិកភណ្ឌវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងបានដឹកនាំដំណើរទស្សនកិច្ចសិក្សាមួយដែលមានការចូលរួមពីសំណាក់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៅក្នុងវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងចំនួន1000នាក់ចំពោះទៅកាន់រមណីយដ្ឋាននានានៅក្នុងខេត្តកំពង់ឆ្នាំងលោកសាស្រ្តាចារ្យបច្ចេកបណ្ឌិតគួយមេងលី ប្រធានទីបចំកម្ពុជាបានឲ្យដឹងថានេះជាលើកទី9ហើយដែលពជាស្ថាននឹងសាលារៀនអន្តរជាតិអាមេរិកកាំងរបស់លោកបានរៀបចំកម្មវិធីទស្សនកិច្ចសិក្សានេះឡើងដើម្បីឲ្យសិស្សានុសិស្សដែលកំពុងសិក្សានៅវិទ្យាស្ថាននឹងសាលារៀនអន្តរជាតិអាមេរិកកាំងទាំងអស់ស្គាល់នឹងសិក្សាអំពីតម្លៃបុតិកភណ្ឌជាតិ ដំបានប្រវត្តិសាស្ត្ររមណីយដ្ឋានបព៌ធောរមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានកែឆ្នៃសម័យបច្ចុប្បន្ននិងគៀបពិសេសចង់ឲ្យសិស្សានុសិស្សទាំងអស់ចេះផ្សារភ្ជាប់ពុទ្ធិទៅនឹងបំនិនជីវិតផ្ទាល់ដូចជាការសង្កេតមើលអាជីវកម្មនិងសកម្មភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរយើងតាមទិជនបទលោកសាស្ត្រាចារ្យសង្ឃឹមថាដំណើរទស្សនកិច្ចសិក្សាលើកនេះនិងបណ្ដោះទឹកចិត្តបងប្អូនសិស្សានុសិស្សទាំងអស់ឲ្យយកចិត្តទុកដាក់ខិតខំប្រឹងប្រែងរៀនសូត្រ នឹងបណ្ឌុសមនេសេកាឲ្យចេះស្រឡាញ់ថែរសាការពារសម្បត្តិធម្មជាតិបរិស្ថានសព្ទធម៌ប្រពៃណីទំនៀមទម្លាប់នៃនេះដែលមាននៅក្នុងទឹកដីសវណ្ណភូមិនៃប្រទេសចិនចក្រកម្ពុជាយើងលោកកៅឡុងឌីដែលជាប្រធានដឹកនាំដំណើរទស្សនកិច្ចសិក្សានេះផ្ទាល់បានមានប្រសាសន៍ថាតាមការអង្កេតរបស់លោកដំណើរទស្សនកិច្ចលើកនេះក៏បានខុសពីដំណើរទស្សនកិច្ចមុនមុនដែរសិស្សនិស្សិតទាំងអស់មានប َيْ តិសមណោះអត់ឧបមាជាមួយបិទ្ធភ័ក បងប្អូនមេត្តាបៃតាឬអនុព្យាបាលនិងលោកគ្រូអ្នកគ្រូរបស់ពួកគេ